លោក Fidel Castro គឺជាបិតាបដិវត្តកុយបាដែលបានដឹកនាំប្រទេសអស់រយៈពេល49ឆ្នាំគិតចាប់ពីឆ្នាំ1959ដល់ឆ្នាំ2008ក្រោយកំចាត់លោក Fulson Chou Batista ដែលជាប្រធានាធិបតីផ្ដាច់ការក្រោមមនោគមវិជ្ជាម៉ាក់លេនីននិងជាអ្នកជាតិនិយមកុយបាមួយរូប Castro ក៏បានក្លាយជាអគ្គលេខាធិការទី1ធំបំផុតរបស់គណៈបកកុម្មុយនីសកុយបាដែលជាគណៈបកកាន់អំណាចក្នុងប្រទេសនេះផងដែរ Castro គឺជាវីរៈបុរសម្នាក់ដែលបានផ្ដល់ក្តីសង្ឃឹមដល់ប្រជាពលរដ្ឋកុយបាដោយបានកំចាត់ប្រធានាធិបតីដោយផ្ដាច់ការបាទីស្តានៅឆ្នាំ1959បន្ទាប់ពីខ្លាចជាអ្នកដឹកនាំប្រទេស Castro ថែមទាំងបានជួយអភិវឌ្ឍប្រទេសបានល្អជាងបាទីស្តាដោយធ្វើនយោបាយអព្យាក្រឹតមិនចូលបកសម្ព័ន្ធមានផែនការដឹកនាំប្រទេសត្រឹមត្រូវតាមរយៈការធ្វើបដិវត្តទាំងនយោបាយសេដ្ឋកិច្ចនិងសង្គមថែមទៀតផង Fidel Castro កើតនៅថ្ងៃទី13ខែសីហាឆ្នាំ1926នៅភូមិតូចមួយក្នុងខេត្តអ៊ូរៀនប្រទេសកុយបាក្នុងគ្រួសារអន្តរប្រវេសន៍ជនជាតិអេស្ប៉ាញដែលជាគ្រួសារកសិករមានជីវភាពទូទៅមួយលោកជាមនុស្សឆ្វេងនិយមដែលប្រឆាំងនឹងរដ្ឋាភិបាលនិងបានដើរតាមមនោគមវិជ្ជាម៉ាក់លេនីនគណៈពេលដែលលោកសិក្សាផ្នែកច្បាប់នៅឯសាកលវិទ្យាល័យហាវ៉ាណាដែលជាសាកលវិទ្យាល័យដ៏ល្បីស្ថិតក្នុងរដ្ឋធានីនៃប្រទេសកុយបានៅក្នុងឆ្នាំ1953បន្ទាប់ពីបានដើរចូលក្រុមឧទាមដែលប្រឆាំងនឹងពួកស្ដាំនយោបាយរបស់រដ្ឋាភិបាលនៅក្នុងសាធារណរដ្ឋដូមីនីកែននិងកូឡុំប៊ី Castro មានគម្រោងផ្ដួលរំលំរដ្ឋាភិបាលរបស់ប្រធានាធិបតីផ្ដាច់ការបាទីស្តាដែលធ្វើការបះបោរមួយនៅតំបន់មុនខាដាបារាក់ប៉ុន្តែបែរជាទទួលបានបរាជ័យទៅវិញការបរាជ័យនេះធ្វើឲ្យលោកត្រូវបានចាប់ខ្លួននិងត្រូវបានអាជ្ញាធររបស់បាទីស្តាផ្ដន្ទាទោសដាក់ពន្ធនាគារ30ឆ្នាំទោះយ៉ាងណាបន្ទាប់ពីចាប់គុកបានមួយឆ្នាំលោកត្រូវបានគេដោះលែងវិញក្រោយមានសេរីភាព Castro បានធ្វើដំណើរទៅប្រទេសមិចស៊ិកកូហើយប្រកាសបង្កើតក្រុមបដិវត្តមួយឈ្មោះថាការរើបម្រាស់នៅថ្ងៃទី26ខែកក្កដាជាមួយប្អូនប្រុសរបស់លោក Raul Castro និងលោក Ernesto Che Guevara ដែលជាអ្នកដើរតាមមនោគមវិជ្ជាម៉ាក់លេនីនដូចគ្នាបុរសទាំង3រូបនេះបានចំណាយពេលរួមគ្នាអស់រយៈពេល3ឆ្នាំដើម្បីបង្កើតតបប្រីក្នុងការទៅវាយប្រដូររំលំលោកបាទីស្តានៅឆ្នាំ1959 Castro បានចូលមកប្រទេសកុយបាវិញដោយមានគ្នាត្រឹមតែ7នាក់និងអាវុធ7ដើមប៉ុណ្ណោះទោះជាយ៉ាងនេះក្តីលោកបានអូសទាញប្រជាពលរដ្ឋឲ្យចូលរួមគម្រោងប្រដូររំលំរដ្ឋាភិបាលផ្ដាច់ការរបស់បាទីស្តារហូតដល់តែបានជោគជ័យនាឆ្នាំដដែលនោះបន្ទាប់ពីដើរតួយ៉ាងធំក្នុងការប្តូររំលំរដ្ឋាភិបាលលោកបាទីស្តាលោក Castro បានក្តោបក្តាប់ទាំងអស់រួមមានទាំងអំណាចយោធានិងនយោបាយរបស់កុយបាទាំងមូលក្នុងនាមជានាយករដ្ឋមន្ត្រីតែម្ដងក្នុងនាមជាប្រទេសមួយស្ថិតនៅក្នុងប្លុកកុម្មុយនីសរបស់សហភាពសូវៀតលោក Castro តែងតែត្រូវបានសហរដ្ឋអាមេរិករំខានការដឹកនាំនិងចង់ប្តូររំលំរបបដឹកនាំរបស់លោកមិនលោះពេលសោះឡើយហើយអាមេរិកព្រមទាំងបានផ្ដាច់ការទូតជាមួយកុយបាថែមទៀតផងយោងតាមសារព័ត៌មាន The Guardian និង Wikipedia បានសរសេរថាអាមេរិកបានប៉ុនប៉ងធ្វើឃាត Castro រហូតដល់ទៅ638ដងប៉ុន្តែมันបានសម្រេចនោះឡើយក្នុងនោះដើម្បីបដូររំលំលោក Castro គេឃើញអាមេរិករៀបចំគម្រោងសំខាន់ៗចំនួន3រួមមានការបង្កើតទីភ្នាក់ងារធ្វើឃាត Assassination ការរាំងខ្ទប់ផ្នែកសេដ្ឋកិច្ច Economic Blockade និងការវាយប្រហារលើឈូងសមុទ្រជ្រូក Bay ofPig Invasion នៅឆ្នាំ1961ឆ្លើយតបនឹងការប៉ុនប៉ងរបស់អាមេរិកលោក Castro បានងាកទៅចាប់ដៃជាមួយសហភាពសូវៀតកាន់តែខ្លាំងទៅនិងថែមទាំងអនុញ្ញាតឲ្យសហភាពសូវៀតដាក់អាវុធនុយក្លេអ៊ែរនៅក្បែរដែនកោះរបស់ខ្លួនដែលមានប្រវែងជាង100គីឡូម៉ែត្រតែប៉ុណ្ណោះពីទឹកដីអាមេរិកការដាក់អាវុធនុយក្លេអ៊ែរក្នុងឆ្នាំ1962លើដែនកោះកុយបានេះមិនត្រឹមតែអាចការពាររដ្ឋបាល Castro បានប៉ុណ្ណោះទេហើយថែមទាំងធ្វើឲ្យសូវៀតងាយទប់ទល់នឹងសង្គ្រាមត្រជាក់ជាមួយអាមេរិកផងដែរដោយសារចំនួន Castro មិនសាបគប់អាមេរិកនៅតែបន្តដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកុយបារហូតដល់សប្តាហ៍ថ្ងៃនេះ Castro បានធ្វើកំណែតម្រង់កុយបាឲ្យទៅជារដ្ឋសង្គមនិយមក្រោមការគ្រប់គ្រងរបស់គណៈបកកុម្មុយនីសតែមួយនិងប្រកាន់ការដឹកនាំតាមទ្រឹស្ដីម៉ាក់លេនីនគោជំរាបថាតាមរយៈកំណែតម្រង់ប្រទេសបែបនេះមានតែកុយបាតែប៉ុណ្ណោះដែលបានធ្វើមុនគេបារម្ភពីប្រទេសស្ថិតនៅអត្តកូលបែកខាងលិចការរៀបចំគោលនយោបាយសេដ្ឋកិច្ចវិស័យសុខាភិបាលនិងវិស័យអប់រំត្រូវបានស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋយ៉ាងយកចិត្តទុកដាក់បំផុតចំពោះកិច្ចការបរទេស Castro គ្រប់គ្រងក្រុមបដិវត្តដែលប្រឆាំងនឹងរបបចក្រពត្តិនិយមហើយលោកក៏គ្រប់គ្រងផងដែរនៅការគ្រប់គ្រងនៅក្របការបង្កើតរបបដឹកនាំតាមបែបម៉ាក់លេនីននៅឯប្រទេសឈីលីតាមរយៈការបញ្ជូនទ័ពទៅជួយសម្ព័ន្ធមិត្តក៏ដូចជាការបញ្ជូនក្រុមវិជ្ជាសាស្ត្រទៅក្រៅប្រទេសផងដែរ
សកម្មភាពទាំងនេះគួបផ្សំនឹងការដឹកនាំរបស់ខ្លួនលោក Castro ដែលប្រកាន់យកចលនាមិនចូលបក្សសម្ព័ន្ធពីឆ្នាំ1979ដល់ឆ្នាំ1983ធ្វើឲ្យប្រទេសគុយបាលេចធ្លោកាន់តែខ្លាំងឡើងខ្លាំងឡើងនៅលើឆាកអន្តរជាតិនៅឆ្នាំ1991ក្រោយពីសហភាពសូវៀតដួលរលំទៅគុយបាបានបាត់បង់បង្អែកសេដ្ឋកិច្ចប៉ុន្តែលោក Castro នៅតែអាចទប់ទល់សេដ្ឋកិច្ចខ្លួនដោយបានដឹកនាំគុយបាឆ្លងកាត់វិបត្តិសេដ្ឋកិច្ចដ៏ធំមួយឈ្មោះថា Special Period Time ទៀតផងនៅឆ្នាំ2000 Castro បានពង្រីកសម្ព័ន្ធភាពទៅអាមេរិកឡាទីនរួមជាមួយនឹងអតីតប្រធានាធិបតី Venezuela គឺលោក Hugo Chavez និងចូលរួមចុះហត្ថលេខាធ្វើជាសមាជិករបស់អង្គការអន្តររដ្ឋាភិបាល Alba ផងដែរនៅឆ្នាំ2000Castro បានតែតំណែងឲ្យទៅប្អូនប្រុសរបស់លោកដែលជាអនុប្រធានាធិបតីក្នុងការកាន់កាប់រដ្ឋាភិបាលចំនួនវិញគូគាត់សម្គាល់ថាលោក Raul Castro ប្អូនប្រុសរបស់ Fidel Castro ត្រូវបានសភារបស់ឆ្នោតឲ្យក្លាយជាប្រធានាធិបតីនៅឆ្នាំ2008បន្ទាប់ពីបងរបស់ខ្លួនតែតំណែងឲ្យដឹកនាំប្រទេសក្នុងនាមជាប្រមុខរដ្ឋដែលកាន់អំណាចយូរជាងគេនៅសតវត្សរ៍ទី20និង21ពោលគឺចាប់ពីឆ្នាំ1959ដល់ឆ្នាំ2008លោក Castroត្រូវបានគេបញ្ចេញមតិផ្ទុយគ្នាពីប្រជាជនជុំវិញពិភពលោកប៉ុន្តែប្រជាជនមួយភាគធំនិងអ្នកគ្រប់គ្រងលោកបានចាត់ទុកថាគាត់គឺជាជើងឯកនៃសង្គមនិយមនិងប្រឆាំងនឹងរបបចក្រពត្តិនិយមខណៈលោកជាមនុស្សម្នាក់បានជួយឲ្យមានកំណើនសេដ្ឋកិច្ចនិងបង្កើតយុត្តិធម៌សង្គមបានល្អនិងជាពិសេសធានាឯករាជ្យភាពរបស់គុយបាអនុត្តរភាពរបស់សហរដ្ឋអាមេរិកចំណែកក្រុមអ្នករិះគន់វិញបានចាត់ទុកលោកថាគឺជាជនប្រាជ្ញាមួយរូបដែលរំលោភសិទ្ធិមនុស្សនិងធ្វើឲ្យសេដ្ឋកិច្ចមិនដំណើរការល្អទោះជាយ៉ាងនេះក្តីការតស៊ូក្នុងជីវិតរបស់ Castro លោកត្រូវបានគេផ្តល់រង្វាន់អន្តរជាតិជាច្រើននិងមានឥទ្ធិពលយ៉ាងខ្លាំងទៅលើបុគ្គលនិងក្រុមផ្សេងៗគ្នានៅទូទាំងពិភពលោកផងដែរសូមបញ្ជាក់ថាលោក Fidel Castro បានស្លាប់ក្នុងជំនាន់អាយុ90ឆ្នាំដោយជរាពាធកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2016កន្លងទៅនេះ